ប់អើត្រណត់ទាំងយកធ្វើអ្វីកើតបើគ្មានប្រពន្ធវេទនាខ្លួនហេតុតែក្របើសិនជាមានមិនវេទនាអើយអស់អាលីងអាអេតចាយទាំងពីម្សិលមិញសន្លត់ទាំងក្មេងអស់រលីងបើអត់មានបាត់រលីងចឹងបាត់ធ្លាយអស់ហើយក៏ខ្ញុំជីវិតខ្ញុំអាភ័ព្ភម្ល៉េះទេមានអាពីរណានោះចោលទៅទៀតអានឹងធ្លាប់ទិញតែ700មិញវាថា10000ខ្ញុំថាឪពុកខ្ញុំទិញដល់តែ100000នេះនោះអូយវាថាតាមលឺសូមាត់វាបានចោលវាទៅតែ85គីឡូដីមិនហ៊ានមកទៅខ្ញុំឆ្ងល់រឿងបងឯងនាំខ្ញុំមកម្ដុំហ្នឹងឯងថៃម្ដងថ្ងៃមុនខ្ញុំប្រាប់បងឯងនៅកន្លែងហ្នឹងឯងឆក់ក្បោកខ្ញុំកាត់អាទូចមួយបងឯងទិញឲ្យខ្ញុំនោះអើបាក់អស់អាលីងស្អីស្អីនៅក្នុងហ្នឹងបងដាំអញ្ចឹងណាបាទបងនេះស្គីក្បោកធំម្ដងហើយបងឯងបីឲ្យអាចោណាមានឃើញថាក្បោកហ្នឹងវាធំវាសង្ហាយ៉ាងម៉េចណាហើយតាហានឆក់ថៃដឹងដៃហើយបងអាក្នុងហ្នឹងបងឯងដៃមកខ្លះខ្ញុំសួរបងណាវាមិនដែរបងអត់ខំទេខ្ញុំដើរកន្លែងខ្ញុំព្រឺក្បាលមកបងតែព្រឺខ្លាចស្អីណែបងក្បេងចឹងឆក់មើលហើយហ៊ានឆក់មើលឆក់ខ្ញុំហើយប្រាប់ថ្ងៃទៅចោលមកខ្ញុំទៀតចោលមកហើយទៀតចាកុំតែខ្លាចមកតែឃើញទេអេតចៃមិញយើងរួចបានមកគ្រាអើអញមិនដឹងអានអានបើដឹងតែហឺអេតចៃបានរោចបាយរត់ទឹកចឹងអានរើសចឹងយូរអានលោតផងអានរើសផងអើមិនស្អីពីអ្នកដើរកវីកបោកអើអញកាមុនបានម្ដងទាំងហ្នឹងហើយកបោកហ្នឹងឆក់បបបបងណាឆក់ប្រៃហ្មងអើអាម្ដងនេះទូអញតែទូអញអញឆក់អើលុយអញទៅពេកមើលបោកហ្នឹងហើយកបោកឆៃអើអាដើរកវីកបោកទាំងអស់ខ្លាចគេឆក់ណែតែខ្លាចស្អីបើចោលទៅវាឆក់ក៏ឆក់ទៅអុយចោលថយថយម៉ាខ្លាចម៉ាឆក់ទៅនិយាយលេងនិយាយបែនកុំឲ្យបត់ស្វែងប៉ូលីសអើអើបត់ស្ដាំវិញទៀតអើហើយហើយហើយប្រែថាប្រែថាឲ្យជិះម៉ូតូដូបម៉ូតូដូបទៀតកុំណាហត់បាក់ហត់អេអញដូចសង្ស័យនឹងកបោកនេះសង្ស័យមកអ៊ូមកចុះជ្រប់លុបសិនណាជ្រប់លុបសិនណាអើអាចាំមើលអីចាំមើលមើលវាមិនដាដេញយើងចោលហើយយើងឆក់ខ្លន់ទៅនឹងហើយវាស្រែកដាំថាបាច់រត់ទេដែរទៅហើយដល់ចាប់ផងដាច់ផងមកអើគេបត់កុំបត់ស្វែងមកស្ដាំមើលហើយគិតមើលមនុស្សគេល្អគេគេខូនយើងអត់ចឹងយើងឆក់ចឹងគេនិយាយប្រែបយើងល្អក៏ដែរអើអារបស់រឿងចោលឯងគេស្អប់ទៅងាប់ហើយបាទរឿងអីបាននិយាយថាឲ្យបត់ឆ្វេងមកស្ដាំកុំដើរអត់ជិះម៉ូតូដុកទៀតណែអញដូចសង្ស័យអាក្នុងបបមកសង្ស័យបើមានបញ្ហាអីអាមើលបញ្ហាស្អីអញថាបើសិនជាមានលុយអញថាមានលុយតូចក៏100ដុល្លារដែរបើ100ដុល្លារវិញលុយលុយស្មែបាន390000នេះចិត្តសារឥឡូវមានឡើងថ្លៃអា
គេអូននឹងដុល្លារអីណាកដុំ40បាដុល្លារណាសិនកាត់ទិញនឹងនៅក្រុមនៅក្រុមនេះនៅក្រុមអូអានេះវាដាក់ការពារជូតកូនចាអេដុល្លារស្អីចាញ់ចាត់វាមែនចាញ់បោកវាមកក្តៅចាំបានវាប្រាប់ថាឲ្យដើរឲ្យដើរហើយកុំរត់មិនខឹងផងសើចផងអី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 វាឲ្យជិះម៉ូតូដូចនេះអញដឹងវាកើតប៉ុណ្ណាអញដើរឃើញអ្នកណាអ្នករបស់ចិត្តល្អម្ល៉េះហើយចំណាំមុខវាអត់អញចំណាំបានអញចំណាំស្បោះទៅឃើញកន្លែងណាជន់កន្លែងហ្នឹងវាយកន្លែងហ្នឹងអូយងាប់កន្លែងហ្នឹងមិនលប់អញទៅអត់កម្លាំងផងអត់បានស៊ីឯងមកទៀតងាប់បានអញទៅសោមកហើយសោះអញទៅសបោកមីចេងហើយចាប់តាំងពីផ្លាស់កាងារណាមកដល់អាទីស្បែកជើងដូចរឿងសំណុកបាយ៉ាងម៉ែវាឡើយបងអាបងឯងមកដេកស្បែកជើងអញ្ចឹងអាហ្នឹងបានតែកាងារស្រីស្រីទេតាណែបងឯងទៅរែកដីទៅធ្វើជាការដូចមុនទៅបានវាត្រឹមត្រូវចែកមុខលបគ្នារស់ស៊ីទៅណាបងហេយ៉ាប៉ែអញ្ចឹងឲ្យអញងាប់ហែមិនអញ្ចឹងគ្មានអ្នកណាគេចង់ទៅប្រើប្តីឲ្យងាប់អីទេអាកាងារស្រាលឯងទៅអូយអាកាងាររែកដីធ្ងន់ខ្ញុំមកអូយនឹងស្រាលគ្រាន់តែនេះគ្រាន់តែងារស្រីស្រីគេនៅផ្ទះមានកាងារអីធ្វើអូយខ្ញុំហ្នឹងកាយោនឹងរែកដីរហូតទៅចាំរែកដីមិនបានទេចាំរែកដីវាធ្ងន់ណាអូយចង់ចុះគេអ្នករាល់គ្នាទីរែកដីនោះថៃទៅអាហ្នឹងគេពីមុនវានៅក្រណែចាស់អញ្ចឹងណាគេឲ្យរែកអញ្ចឹងឲ្យវាត្រឹមទៅណាកាលណាយើងនៅពេលវាស្ពុនវាស្ទឹកអីអស់ហើយចាំតែឆ្ពឹកតាកាលមុនអញមួយមួយថាអញឆ្ពឹកណាដល់ឥឡូវអញញាត់ទៅថាចង់ថានៅអញនៅឆ្ពឹកទៀតណាចាំណែណែណែចាំបងឯងមិនមើលខ្លួនបងឯងមើលតែសៃមើលតែសៃឲ្យល្វៀងណែកុំបានគុណតែសៃហ្នឹងណែងាត់បាត់ហើយអូរឹងរឹងដោយសារតែសៃឲ្យយ៉ាប៉ែនេះអត់ដឹងអីស្មានតែឆ្អឹងរហូតណាមើលតែសៃឯងឥឡូវមើលតែសៃឯងហើយៗៗកាតែសៃឡើងចឹងវាខ្សោយឯងបាត់ទៅតែសៃចាគាត់ថ្ងៃកុំបានតែសៃអញរៀងរឹងបន្តិចស្មានតែយកអញហ៎អូយរឹងអីគ្រាន់តែថ្ងៃមុនគ្រាន់តែដើរបន្តិចហ្នឹងក្រិចអាតែនៅពេលណាអញរៀងទន់អូវាមិនប្ររត់ឆ្នាំបើតែសៃឯងដល់តែសៃអញរៀងរឹងឡើងតាំងបាត់ទៅថាមើលតែសៃសឹកតែសៃមើលខ្ញុំមិនសូវមានតែសៃឃើញទេឃើញទេអើឯងចាំបាច់តែសៃជួយអីឯងហ៎ណាគេមិនដឹងអប្រោមកគឺត្រូវការតែសៃចឹងឯងតមកអបបេះហ៎និយាយចាំបាននេះនិយាយបាត់ទៅប្តីតមកអបអើយធុញណាចុះនិយាយជាមួយឪវាឯងណាខ្ញុំទៅផឹកទៅផឹកអីនៅដេកម្នាក់ឯងណាសំណាទៅជួយដោតគូតអំឯង
ជួយដល់ខ្លួនឯងបានអត់មកឈួតមកចេះបានទេអូនឲ្យខ្លួនចេះស្រីនឹងរៀនសំដីឲ្យបើស្រួលបួលមកដល់គូតអញហ្នឹងហ៎សំដីស្រួលបួលមិ